ចាសសូមជម្រាបសួរទូរទស្សនិកជនសូមស្វាគមន៍លោកនាងមកកាន់កម្មវិធី D for All Digital សម្រាប់ទាំងអស់គ្នាសប្តាហ៍នេះយើងនឹងជជែកអំពីបច្ចេកវិទ្យា Digital សម្រាប់កុមារទស្សនៈមួយចំនួនបានលើកឡើងថាកុមារគឺមិនគួរពាក់ព័ន្ធឬក៏ប្រាស់ប្រាស់នៅឧបករណ៍ដែលពាក់ព័ន្ធទៅនឹងបច្ចេកវិទ្យា Digital ច្រើនពេកទេដែលផ្ដល់ផលមិនល្អសម្រាប់កុមារប៉ុន្តែបច្ចុប្បន្នក៏យើងឃើញថាចាប់ផ្ដើមមានការតម្រង់កុមារតាមរយៈបញ្ជ្រាបនៅចំណេះដឹងពាក់ព័ន្ធទៅនឹងបច្ចេកវិទ្យា Digital នេះសម្រាប់កុមារដែរដោយសប្តាហ៍នេះយើងមានការចូលរួមបន្តពីលោកពីដៅលីដែរដែលជានាយកចារប្រតិបត្តិរបស់Think for Kid Academy លំអិតជូនទស្សនិកជនអំពីខ្លឹមសារទាំងអស់នេះនឹងទស្សនៈដែលកំពុងតែលើកឡើងទាំងអស់នេះដែរចានៅពេលនេះសូមជួយជាមួយនឹងលោកដូចតទៅចាជំរាបសួរលោកនេះដែរបាទជំរាបសួរសួស្ដីបន្តប្រធានបទសប្តាហ៍នេះយើងលើកឡើងអំពីកុមារចាកុមារគឺភាគច្រើនដែលគេលើកឡើងថាក្រដាសសដាក់អ្វីចូលទៅគឺពួកនឹងចាប់យកនៅអ្វីទាំងអស់នោះបានលឿនរហ័សពាក់ព័ន្ធទៅនឹងទស្សនៈដែលបានលើកឡើងថាកុមារគឺមិនគួរទេនៅក្នុងការប្រើប្រាស់ឬក៏នៅក្បែរទៅនឹងបច្ចេកវិទ្យា Digital ច្រើនពេកដែលភ្ជាប់ទៅនឹងឧបករណ៍អេឡិចត្រូនិកមួយចំនួនក្នុងនាមលោកជានាយកប្រតិបត្តិរបស់ Tech for Kids Academy ចាជាស្ថាប័នដែលផ្ដល់នៅការបង្រៀនផ្សេងៗដល់កុមារអញ្ចឹងលោកនឹងយល់យ៉ាងណាប៉ុន្តែឈានដល់ចំណុចសំណួរនេះសូមឲ្យលោកលើកឡើងអំពី Tech for Kids Academy បន្តិចសិនថាជាស្ថាប័នផ្ដល់អ្វីខ្លះសម្រាប់កុមារចាបាទអញ្ចឹងសូមអរគុណសួរជិញដែលមានវត្តមានក្នុងបាទនៅក្នុងកម្មវិធីនេះអញ្ចឹង Tech for Kids Academy យើងបង្កើតឡើងដោយសារតែមានបេតិកកម្មមួយចង់ជួយឲ្យក្មេងៗជំនាន់ក្រោយគាត់អាចចាប់យកបច្ចេកវិទ្យាជាជំនាញរឹងមួយសម្រាប់គាត់ក្នុងការប្រើប្រាស់នៅគ្រប់ជំនាញដែលគាត់នឹងរៀននៅក្នុងសាកលវិទ្យាល័យហើយបេតិកកម្មរបស់យើងគឺចង់ឲ្យការទទួលបានបទពិសោធន៍នៃការរៀននេះគឺក្នុងរយៈពេលខ្លីហើយពេលក្រោយគាត់ជួយគាត់រកចំណូលបានច្រើននៅក្នុងប្រទេសកម្ពុជាក៏ដូចទីនៅក្នុងតំបន់អាស៊ីចា៎អញ្ចឹងមកដល់បច្ចុប្បន្នយើងបានបរិញ្ញាសិស្សានុសិស្សអាយុដែលចាប់ពី6ដល់18ឆ្នាំទូទាំងប្រទេសកម្ពុជាហ្នឹងជាងច្រើនជាង 4,000 នាក់ហើយដែលយើងធ្វើការជាមួយនឹងក្រសួងអប់រំក្រសួងប្រៃសណីក្រសួងនវានុវត្តន៍ហើយនឹងដៃគូឯកជនក៏ដូចជាសាលាផ្សេងៗដោយសារតែ Tech for Kids Academy គឺយើងផ្ដោតទៅលើការផ្ដល់ចំណេះដឹងទូទៅទៅលើបច្ចេកវិទ្យាសម្រាប់ក្មេងអញ្ចឹងយើងធ្វើជាមួយនឹងសាលាផ្ទាល់តែម្ដងយើងអត់យើងអត់មានបើកសាលាទេបាទបាទអញ្ចឹងយើងធ្វើទៅសាលាផ្ទាល់ហើយនឹងធ្វើជាមួយនឹងខាងក្រុមហ៊ុនឯកជនក្នុងការដែលផ្ដល់អាហារូបករណ៍ទៅដល់សិស្សដែលគាត់អត់មានលទ្ធភាពចូលរួមកម្មវិធីប្រកួតប្រជែងផ្សេងៗទៅលើបច្ចេកវិទ្យាអញ្ចឹងនេះហើយគឺជាបេតិកកម្មរបស់ Tech for Kids Academy លំអិនបន្តិចថានៅពេលយើងចូលរួមជាមួយនឹងសាលាទាំងឯកជនឬរដ្ឋស្ថាប័នណាមួយអញ្ចឹងយើងបញ្ជ្រាបជាការបង្រៀនរបៀបមិនខ្លះជាឧទាហរណ៍ចា៎បាទអរគុណអញ្ចឹងមែនតើទៅការរៀនហើយនឹងការរៀបចំកម្មវិធីសិក្សារបស់យើងគឺយើងបញ្ចូលកម្មវិធីសិក្សាដែលច្បាច់បញ្ចូលគ្នារវាងប្រទេសកម្មវិធីសិក្សាបច្ចេកវិទ្យារបស់ប្រទេសអង់គ្លេសនិងរបស់អាមេរិកក្នុងន័យថាឲ្យត្រូវបរិបត្តិសិស្សានុសិស្សដែលគាត់កំពុងរៀននៅសាលាឯកជននិងសាលារដ្ឋនៅប្រទេសកម្ពុជាអញ្ចឹងការរៀនក្មេងទាំងអស់គឺគាត់នឹងឆ្លងកាត់3ដំណាក់កាលធំធំជាអ្វីដែលគាត់នឹងទទួលបានទី1គឺសមត្ថភាពក្នុងការកំណត់ហើយនឹងស្វែងយល់ពីបញ្ហាបញ្ហាហ្នឹងអ្វីទៅជាបញ្ហាគឺឲ្យគាត់រៀនដឹងថាតើនៅក្នុងជុំវិញខ្លួនគាត់ដែលគាត់រស់នៅសប្ដាហ៍នេះតើគាត់រៀនសង្កេតថាមានដឹងថាអីខ្លះទៅក្នុងបញ្ហានៅក្នុងសហគមន៍ក្នុងគ្រួសារឬក៏នៅក្នុងសង្គមក្នុងសាលារបស់គាត់អត់នៅពេលដែលគាត់កំណត់ឃើញបញ្ហាហើយឲ្យគាត់ចេះបំបែកបញ្ហាទៅជាជំហានតូចតូចហើយរៀបគម្រោងថ្មីគាត់ចាប់ផ្ដើមដោះស្រាយបញ្ហាហ្នឹងវាទូចទៅធំចា៎អញ្ចឹងកន្លែងហ្នឹងគឺដោះស្រាយបញ្ហាចំណុចទី2គឺការឲ្យគាត់ចេះស្វែងយល់ពីបច្ចេកវិទ្យាមានថាតើបច្ចេកវិទ្យាហ្នឹងនៅក្នុងសកលមានបច្ចេកវិទ្យាគេខ្លះចា៎ហើយវាមានផលប្រយោជន៍គេខ្លះ
ក្នុងការជួយដោះស្រាយបញ្ហារបស់មនុស្សជាតិបន្ទាប់មកបានយើងភ្ជាប់ឲ្យគាត់រៀនបច្ចេកវិទ្យាមួយដែលជាឧទាហរណ៍ឲ្យគាត់យកបច្ចេកវិទ្យាហ្នឹងដោះស្រាយបញ្ហាដែលគាត់បានក្រកឃើញអូចា៎បាទអញ្ចឹងក្នុងហ្នឹងនៅពេលដែលគាត់ចាប់ផ្ដើមបង្កើតឬក៏រៀនអភិវឌ្ឍបច្ចេកវិទ្យាទៅជាដំណោះស្រាយក្នុងការដោះស្រាយបញ្ហាហើយយើងឲ្យគាត់ធ្វើបទបង្ហាញទៅក្នុងថ្នាក់រៀនរបស់គាត់ទៅកាន់សាលារបស់គាត់ដែលការងារហ្នឹងការងារជាក្រុមគឺជាការងារដែលបង្កើតបច្ចេកវិទ្យាហ្នឹងគឺជាការងារជាក្រុមអញ្ចឹងទេក្មេងគឺគាត់មានលទ្ថភាពមានឱកាសក្នុងការទី1បង្កើតការគិតបែបត្រិះរិះពិចារណាទី2ស្វែងយល់ពីសក្តានុពលរបស់បច្ចេកវិទ្យាចាស្វែងយល់ហើយស្វែងរកបាទបន្តមកទៀតធ្វើការងារជាក្រុមដើម្បីបង្កើតអ្វីមួយដែលគាត់គិតថាជាផលប្រយោជន៍រួមឬក៏ដោះស្រាយនៅក្នុងសង្គមហើយឡើងទៅធ្វើបទបង្ហាញសាធារណៈពួកទាំងអស់នេះទោះបីជាគាត់អត់រៀនប៉ុន្តែចុះពេលដែលគាត់រៀនចប់សកលក្តីវិទ្យាល័យក្តីគឺគាត់នឹងប្រឈមដំណើរបែបហ្នឹងហើយក្នុងការធ្វើការជាមួយគេឬក៏គាត់បង្កើតអាជីវកម្មឬក៏ធ្វើអ្វីមួយដល់ខ្លួនឯងរយៈពេលនៃការសិក្សាយ៉ាងម៉េចដែរតើពួកគាត់សិក្សាពេញឆ្នាំដូចសាលាដូចបានដូចជាការកំណត់ដូចបរិញ្ញាបត្រជាងប្រហែលឆ្នាំអីយ៉ាងម៉េចដែរចា៎បាទអញ្ចឹងការសិក្សារបស់គាត់ដែលយើងរៀបចំឡើងគឺមានពីរជម្រើសជម្រើសទី1សម្រាប់សាលាដែលគាត់ចង់យកកម្មវិធីសិក្សាដាក់ទៅក្នុងកម្មវិធីគាត់ផ្ទាល់គឺមានរយៈពេលប្រហែលជា22ទៅ23ម៉ោងដែលគាត់រៀនមួយទឹកបានជា1ម៉ោង1ម៉ោងកន្លះបាទ and then សម្រាប់សាលាដែលគាត់ដាក់ចូលនៅក្នុងកម្មវិធីក្រៅម៉ោងគឺអាចនឹងរៀនតិចជាងហ្នឹងបាទហើយក៏នៅក្នុងជាច្រើនគឺនៅសប្តាហ៍ចុងសប្តាហ៍អញ្ចឹងវាអត់ប៉ះពាល់ដល់ម៉ោងសិក្សារបស់គាត់ទេចា៎ចា៎ហេតុអីបានយើងជ្រើសរើសចន្លោះអាយុពី6ឆ្នាំដល់18ឆ្នាំក្នុងការបញ្ជ្រាបនៅបច្ចេកវិទ្យានេះទៅកាន់ពួកគាត់ចា៎បាទអញ្ចឹងការជ្រើសកំណត់អាយុនឹងដោយសារតែឃើញថាក្មេងៗវាកាត់មកគឺគាត់ចាប់ដើមភ្ជាប់ខ្លួនឯងទៅនឹងបច្ចេកវិទ្យានឹងបាត់ហើយបើយើងអត់ភ្ជាប់ក៏ពុកម្ដាយក៏ភ្ជាប់ឲ្យដែរបាទអញ្ចឹងការកំណត់អាយុរបស់យើងយើងពុះចែកក្រុមអាយុមានថាអាយុពី6ទៅដល់10ឆ្នាំ10ឆ្នាំទៅដល់14ហើយ15ទៅដល់18អញ្ចឹងពុះក្រុមអាយុជា3នេះគឺដើម្បីយើងកំណត់ថ្មីការបញ្ចូលកម្មវិធីសិក្សាទៅឲ្យវាត្រូវការវិវត្តរបស់ស្មារតីនិងបញ្ញារបស់គាត់បាទអញ្ចឹងល្បឿននៃការរៀនគឺយើងអត់កំណត់ថាតើតើអ្នកឯងរៀនថ្នាក់នេះបានរៀននេះបានទេមានថាបើគាត់រៀនលឿនគឺគាត់ទៅបាននេះគាត់អាចទៅអ្វីដែលថ្មីថ្មីបានហើយការបរៀនហ្នឹងគឺមានតាំងថា software និង hardware ដែលភ្ជាប់បច្ចេកវិទ្យានៅលើ computer ជាមួយនឹងអ្វីដែលជាឧបករណ៍នៅខាងក្រៅអញ្ចឹងគឺគាត់មិនមែនរៀនតាមមុខ computer ទេដូចបានលើកឡើងអញ្ចឹងគឺរៀនធ្វើការងារជាក្រុមពភាសាកំណត់បញ្ហាឡើងទៅបង្ហាញអញ្ចឹងគាត់ណាជំនាញបច្ចេកវិទ្យាវាជាស្នូលក្នុងការដែលឲ្យគាត់យល់ចា៎អាយុ6ឆ្នាំទៅបើនៅសាលារដ្ឋគឺចូលថ្នាក់ទី1បាទចាថ្នាក់ទី1អាយុ7ឆ្នាំប៉ុន្តែអាចក្មេងពេកទេសម្រាប់ពួកគាត់ដែលចាប់ផ្ដើមលូតលាស់ហើយយើងដាក់បញ្ចូលបច្ចេកវិទ្យាស្របពេលដែលទស្សនៈជាច្រើនគឺខ្ញុំធ្លាប់តែឮតែគាត់លើកឡើងថាមិនគួរឲ្យក្មេងៗនៅភ្ជាប់ជាមួយបច្ចេកវិទ្យាច្រើនពេកចាអញ្ចឹងកន្លែងនេះអាចជាបញ្ហាសម្រាប់គាត់ដែរទេបាទអញ្ចឹងមុននឹងឆ្លើយទៅសំណួររបស់សុជិងខ្ញុំសូមបកបន្តិចនៃការហើយហេតុអីបានគេបង្កើតបច្ចេកវិទ្យានឹងឡើងអូខេចា៎បាទអញ្ចឹងមែនតើបច្ចេកវិទ្យានៅក្នុងសកលលោករាប់ចាប់ពី Wi-Fi ទៅមុនបាទបន្ទាប់មកយើងមានអ៊ីនធឺណិតរហូតដល់មាន Digital Device ដែលមានកុំព្យូទ័រមាន iPhone អីហ្នឹងទាំងអស់ហ្នឹងគឺបង្កើតឡើងក្នុងគោលបំណងមួយសម្រួលទៅដល់ការប្រត្រ័យតាក់ទងរបស់មនុស្សជាតិទូទាំងពិភពលោកអញ្ចឹងយើងឃើញថារបស់ហ្នឹងគេបង្កើតមកឲ្យដើម្បីជាដំណោះស្រាយដល់ឡែកគាត់ថាពេលដែលវាវិវត្តទៅជាអាជីវកម្មហើយទៅមានអ្នកថាគាត់ប្រើនៅក្នុងនៃផ្លូវមិនល្អអូចា៎បាទអញ្ចឹងយើងសួរសំណួរបន្ទាប់ទៀតគាត់វាដឹងថាមូលហេតុរបស់គេបង្កើតហើយសួរថាតើបច្ចុប្បន្ននេះឪពុកម្ដាយសាលារៀនដៃគូទាំងអស់ដែលជាអត់ដែលជាថាអ្នកនៅក្នុងសង្គមហ្នឹងគាត់មានជំរឹះអត់ប្រើអត់គឺអត់មានទេអញ្ចឹងមានថារងថ្ងៃនេះ
ដូចធូជីងបានលើកឡើងអញ្ចឹងថាអត់គួរឲ្យប្រើច្រើនអញ្ចឹងមានន័យថាប្រើប៉ុន្តែយើងដឹងថារបៀបប្រើហ្នឹងធ្វើម៉េចឲ្យប្រើត្រឹមត្រូវចា៎ហើយសូមបញ្ជាក់ដែរថាមានការរកឃើញមួយចំនួនដូចយើងដឹងថាការប្រើប្រាស់ដូចជាពិសេសទូរស័ព្ទដៃ smartphone ចា៎គឺបើយើងប្រើមិនល្អវាដូចគ្រឿងញៀនអញ្ចឹងអញ្ចឹងមានថាដូចគ្រឿងញៀនម៉េចហៅថាទូរស័ព្ទឯងអញ្ចឹងពេលហ្នឹងគឺគ្រូថាឯងមានថាយើងបានឲ្យក្មេងឬក៏បុគ្គលម្នាក់ហ្នឹងគាត់ប្រើពេកដល់ពេលអញ្ចឹងបាទប្រើពេកទៅគាត់ញៀនបាទអត់បានទេអញ្ចឹងចំនួនយើងសួរវិញថាតើបើអត់មានជំរឿនក្នុងការមិនឲ្យគាត់ប្រើបច្ចេកវិទ្យាតើធ្វើម៉េចអាចឲ្យគាត់ប្រើនៅក្នុងន័យត្រូវអញ្ចឹងកន្លែងហ្នឹងហើយគឺត្រូវការចូលរួមពីតួអង្គសាលាក៏ខាងការអប់រំហើយនិងតួអង្គកំពុងម្ដាយក្នុងការកំណត់វិន័យកំហិតនៅមាតិកាដែលគាត់ត្រូវមើលឬគឺត្រូវប្រើចា៎បើមិនអញ្ចឹងទេគឺអត់ខុសពីអីដែលយើងឲ្យក្មេងថា10 20ឆ្នាំមុនយើងឲ្យក្មេងទៅលេងក្រៅតែដល់ពេលយើងអត់ដឹងថាសួរគាត់ថាទៅណាទៅលេងអីអីអញ្ចឹងគាត់ទៅដើរទៅធ្វើប្រភេទរឿងមិនល្អចា៎បាទអញ្ចឹងត្រឡប់មកវិញគឺជាការយន្តការដែលយើងថាទាំងមិនភ្ជាប់តំណតំណងហើយនឹងប្រស័យតាក់តងហើយនឹងស្វែងយល់បន្ថែមក៏ដូចជាហោចំណុចរួមសម្រាប់ឲ្យការប្រាស្រ័យហ្នឹងវាត្រឹមត្រូវចា៎គឺជាជំរើសចា៎ជាជំរើសសម្រាប់គាត់ហើយបើគាត់កំពុងរស់នៅក្នុងបច្ចេកវិទ្យាហើយតម្រង់គាត់តាមរយៈការបញ្ជ្រាបជាចំណេះដឹងបច្ចេកវិទ្យាឲ្យគាត់បើមានទេពកោសល្យក៏ចាប់យកទៅបើអត់ក៏ត្រូវប្រើបានត្រឹមត្រូវចា៎យើងមើលឃើញថានៅក្នុងប្រទេសកម្ពុជាយើងវិញតើកុមារដែលមានអាណាព្យាបាលគាត់មានបានជំរុញច្រើនទេដើម្បីឲ្យកូនកូនរបស់ពួកគាត់អាចនឹងងាកមកចាប់យកនៅបច្ចេកវិទ្យាឬក៏ឪពុកម្ដាយគាត់តម្រង់តាមរយៈការផ្ដល់ចំណេះជំនាញបែបបច្ចេកវិទ្យានេះជាពិសេសគឺខាង Tech for Kids Academy តើមានការចូលរួមច្រើនឬក៏ចាក់អារម្មណ៍ច្រើនទេចា៎បាទសម្រាប់ការងាររបស់យើងបានធ្វើកន្លងមកយើងឃើញមានឪពុកម្ដាយច្រើនដែលគាត់តែតែសួរថាតើកូនគាត់លេងច្រើនអីច្រើននឹងធ្វើម៉េចអញ្ចឹងក៏យើងបានចែកបម្លែងជាគេថាជាការណែនាំមួយចំនួនជូនទៅពួកគាត់ដែរហើយបើយើងមើលជាសន្ទុះភាពធៀបពីឥឡូវរហូតដល់5 6ឆ្នាំមុនយើងឃើញថាសន្ទុះនៃការចាប់អារម្មណ៍ឲ្យក្មេងក៏ដូចជាសិស្សានុសិស្សរៀនបច្ចេកវិទ្យាគឺច្រើនអញ្ចឹងជាចំណុចល្អជាចំណុចវិជ្ជមានសម្រាប់មិនមែនតែពុកម្ដាយប៉ុន្តែជាសម្រាប់សង្គមជាតិទាំងមូលព្រោះมันអាចប្រទេសមួយចង់អភិវឌ្ឍទៅបានដោយគ្មានទុនធានមនុស្សបច្ចេកវិទ្យាបានទេអញ្ចឹងវាថាសន្ទុះគឺវិជ្ជមានដែរពុកម្ដាយគាត់ចង់ឲ្យរៀនចង់ឲ្យច្រើនណាស់តែសួរថាតើប្រមាណភាគរយតែគាត់យល់ដឹងពីការប្រាស្រ័យត្រឹមត្រូវគឺមិនសូវច្រើនប្រមាណទេព្រោះមែនតើទៅពុកម្ដាយមួយចំនួនបាទបើខ្ញុំនិយាយទៅក៏មានអារម្មណ៍ថាប៉ះពាល់ផ្លូវចិត្តគឺថាគាត់គិតថាគាត់ឲ្យក្មេងកូនគាត់ប្រើទៅគឺដើម្បីកុំឲ្យមករកគាត់អញ្ចឹងគាត់បានឆ្លៀតពេលធ្វើការងារផ្សេងៗក៏ប៉ុន្តែគាត់បានដឹងថានៅពេលណាដែលគាត់អត់ចង់ឲ្យក្មេងឬក៏កុមារម្នាក់នឹងមករំខានគាត់ដោយការប្រើឲ្យគាត់ប្រើទូរស័ព្ទហ្នឹងយូរទៅធ្វើឲ្យក្មេងហ្នឹងគាត់ញៀនទូរស័ព្ទដល់អត់ដឹងខ្លួនហើយដល់ពេលញៀនទូរស័ព្ទដឹងខ្លួនគុណសម្បត្តិឯគុណវិបត្តិឯគេគុណវិបត្តិគឺក្មេងអត់ទៅនិយាយប្របាក់ក្នុងការនិយាយគឺក៏កើតជំងឺមួយគេហៅថាអុកទីសឹមចា៎អញ្ចឹងទាំងអស់នេះយើងឃើញថាវាសិតតែមានគាត់ថាគុណសម្បត្តិឯគុណវិបត្តិដូច្នេះហើយខ្ញុំជឿថាពុកម្ដាយមួយចំនួនគាត់បារម្ភគាត់ចង់ដឹងចង់លើដូចគ្នាគាត់ថាពេលខ្លះគាត់អត់បានមកដល់ក្រុមការងារយើងទៅក៏គាត់ព្យាយាមកំហិតទៅតាមពេលវេលាណាមួយដែលគាត់គិតថាអាចកំហិតបានចា៎បាទតែយ៉ាងណាមិញវាសិតតែរឿងដែលអាចដោះស្រាយហើយបង្កើតទម្លាប់ហើយនឹងវិន័យបានទាំងអស់ទេព្រោះប្រទេសកម្ពុជាយើងមិនមែនជាប្រទេសមុនគេក្នុងការជួបរឿងហ្នឹងទេមានប្រទេសផ្សេងផ្សេងដែលគាត់ធ្លាប់ជួបរឿងហ្នឹងមុនយើងហើយអស់ហើយហើយក៏គាត់បានរៀបចំជាឯកសារឬក៏ជាការណែនាំសម្រាប់ប្រទេសផ្សេងផ្សេងដែលនឹងទៅតាមក្រោយដូចគ្នាចា៎អញ្ចឹង Tech for Kids
Academy កន្លងទៅនេះគឺសហការជាមួយនឹងសាលាឯកជនឬក៏រដ្ឋតែស្ថាប័នរដ្ឋមួយចំនួនចុះតើមានមហិច្ឆតាឬក៏បច្ចុប្បន្នមានដែរទេចំពោះសេវាកម្មសម្រាប់ឧទាហរណ៍ដូចជាអាណាព្យាបាលគាត់ចង់បានសេវាកម្មដែរប៉ុន្តែចៃដន្យសាលាដែរគាត់ឲ្យកូនទៅរៀនអត់មាននៅកញ្ចប់ពាក់ព័ន្ធនឹងអញ្ញថាជាការបណ្ដុះបណ្ដាលបច្ចេកវិទ្យានេះអញ្ចឹងខាងTech for Kids នេះមានអ្វីដែលជាអាចគាត់ប្រើឬក៏គាត់អាចទាញជាកញ្ចប់សម្រាប់ផ្ទាល់ខ្លួនរបស់គាត់ដែរទេមែនតើតើយើងមានថ្នាក់រៀនខ្លះតែមិនច្រើនទេដូចជា2ថ្នាក់អីទេ2បន្ទប់អីទេដែលយើងកន្លងមកយើងតែងតែផ្សព្វផ្សាយដែរសម្រាប់ឪពុកម្ដាយដែលសាលាកូនគាត់ហ្នឹងគឺអត់ទាន់មានខាតាមេរៀនបច្ចេកវិទ្យាហ្នឹងគឺគាត់អាចចោះឈ្មោះបានគាត់អាចទូទៅតើគាត់ចោះឈ្មោះរៀនរៀងលឿនបន្តិចព្រោះតែចឹងទេភាសាបាទវាពេញហើយណាមួយយើងអត់មានគោលដៅក្នុងការពង្រីកទេព្រោះយើងចង់ឲ្យអ្វីដែលយើងបានរៀបចំឡើងកម្មវិធីសិក្សាក៏ដូចជាគ្រូអ្នកគ្រូហ្នឹងគាត់ចូលរួមទៅតាមសាលាដែលគាត់បានបង្កើតហើយតឡៃកជនអញ្ចឹងណាអញ្ចឹងក៏ដូចជាសាលារដ្ឋបើសិនណាយើងធ្វើកម្មវិធីគម្រោងជាមួយខាងវិស័យរដ្ឋអញ្ចឹងទេមានន័យថាយើងក្រៅពីនឹងទៀតក៏យើងបានរៀបចំកម្មវិធីប្រកួតប្រជែងផ្សេងៗដើម្បីអាចឲ្យក្មេងគាត់យកកន្លែងហ្នឹងគឺជាកន្លែងបញ្ចេញសមត្ថភាពរបស់គាត់ចា៎អញ្ចឹងត្រឡប់មកវិញគាត់អាចព្យាយាមមើលលើគេហទំព័ររបស់យើងដែលយើងនឹងបង្កើតថ្មីអាចគេថាមួយខែពីរខែទៀតក៏យើងនឹងមានបើកថ្នាក់ថ្មីដែរហើយដែលអាចសាលាបើសិនគាត់ចាប់បានយើងអាចសួរនាំបានដើម្បីយើងប្រាប់ព័ត៌មានបន្ថែមព្រោះគោលដៅរបស់ពួកយើងថ្ងៃក្រោយមិនថ្ងៃក្រោយតែពីដំបូងមកគឺតែងតែចង់ឲ្យបច្ចេកវិទ្យាការសិក្សាបច្ចេកវិទ្យានឹងគឺបានសោះសាយទៅទូទាំងប្រទេសហើយនៅក្នុងតំបន់អាស៊ីចាចាឥឡូវចុងក្រោយនេះមានអ្វីជាសារទេសម្រាប់ពិសេសទាំងកុមារហើយនិងយុវជនដែលកំពុងតែគាត់ចាប់ដើមទទួលបានការយល់ដឹងពីបច្ចេកវិទ្យានេះហើយប៉ុន្តែទោះត្រូវមិនតន់ត្រូវក៏ដោយប៉ុន្តែលោកមានអ្វីជាសារដើម្បីអាចឲ្យគាត់បានត្រិះរិះពិចារណាបន្ថែមទៀតទេចា៎បាទអញ្ចឹងខ្ញុំសូមថាមមេដាបេដាមួយទៀតណាចា៎ក៏បានបាទអញ្ចឹងទូនចំពោះទៅដល់យុវជនបាទអញ្ចឹងយុវជនគ្រប់រូបដូចដឹងហើយថាបច្ចេកវិទ្យាគឺវិវត្តអត់ឈប់ឈរអញ្ចឹងទេគឺការរៀនការសូត្រឥឡូវនេះគឺថាកម្មវិធីសិក្សារៀនទៅលើអនឡាញមានច្រើនណាស់សម្រាប់យុវជនហើយហ្វ្រីទៀតផងហើយបើអត់ដឹងរហោនៅណាទេអាចសុំជួយក្រុមការងារយើងបានអញ្ចឹងការរៀនហើយនឹងអនុវត្តហ្នឹងគឺសំខាន់បាទបើទោះបីជាបងប្អូនរៀនចាប់សកលក្តីរៀនកំពុងរៀនក្តីឬក៏ខ្លួនឯងកំពុងធ្វើខាងក្នុងវិស័យហ្នឹងក្តីបាទអញ្ចឹងទីមួយគឺបង្កើតទម្លាប់រៀនឥតឈប់ឈរនិងអនុវត្តហើយនឹងចែកចម្លែកហើយទី2គឺការដែលចូលរួមទៅក្នុងកម្មវិធីផ្សេងៗដែលគេបានរៀបចំឡើងជាលក្ខណៈប្រកួតប្រជែងព្រោះពេលហ្នឹងហើយទើបយើងដឹងថាតើចំណេះដឹងយើងបទពិសោធន៍យើងនៅទីណាបាទព្រោះកម្មវិធីប្រកួតប្រជែងពាក់ព័ន្ធបច្ចេកវិទ្យាមានច្រើនទាំងនៅក្នុងប្រទេសក៏ដូចជានៅក្នុងតំបន់ចា៎ហើយជូនចំពោះទៅដល់ខាងមេដាបេដាបាទអញ្ចឹងខ្ញុំជឿថាមេដាបេដាគ្រប់រូបបាទកំពុងតែមានបន្តមានកូនបាទគឺនឹងមិនខុសទេគឺអាចឲ្យកូនគាត់ប្រើប្រាស់ខ្លះតិចឬក៏ច្រើនយ៉ាងណាមិញគឺលើកទឹកចិត្តកុំឲ្យភ្លេចអសោះនៅការដែលបង្កាត់ពេលវេលាមួយតែមានការប្រស័យតាក់ទងគ្នារវាងឪពុកម្ដាយនិងកូនចា៎បាទព្រោះពេលវេលាហ្នឹងគឺសំខាន់ណាស់ក្នុងការដែលដឹងថាគាត់ចូលចិត្តអីគាត់កំពុងធ្វើអីពីច្រើនគាត់ចំណាយពេលទៅលើទូរស័ព្ទអស់ហ្នឹងឬក៏កម្មវិធីកុំព្យូទ័រអស់ហ្នឹងដើម្បីអីចា៎មានតែការសួរនាំការជជែកពិភាក្សានេះគ្នាទេដែលយើងអាចនៅបន្តការថាភ្ជាប់គ្នាក៏ដូចជាដឹងថាគាត់កំពុងតែមានការវិវត្តទៅខាងណាចា៎ហើយលើពីហ្នឹងទៀតគឺការកំណត់វិន័យដែលខ្ញុំបានលើកឡើងហ្នឹងឯងអញ្ចឹងខ្ញុំដឹងថាពុកម្ដាយមួយគាត់មានកម្មវិធីការវិភាគខុសៗគ្នាក៏ខ្លះគាត់រៀនពេញមួយថ្ងៃក៏ខ្លះគាត់រៀនកន្លះថ្ងៃអញ្ចឹងទោះតែរកចំណុចរួមមួយហើយរៀងរឹតបន្តឹងបន្តិចទោះតែគាត់រៀងមើលទៅយើងគាត់ថាគាត់ដឹងក្តីគាត់យល់ច្រើនពីខុសត្រូវមានតែការណាល្អមានតែការណាមិនល្អហើយចាំយើងអាចឲ្យគាត់
មានភាពថាលក្ខណៈឯករាជ្យភាពទៅចំពោះបងប្អូនដែលមើលបាទកុមារឬក៏បងប្អូនដែលកំពុងមើលបងប្អូនត្រូវចាំថាមិនខ្វល់ថាបងប្អូនចូលចិត្តអីទេប៉ុន្តែបច្ចេកវិទ្យាគឺជាសង្គមបច្ចុប្បន្នដែលបងប្អូនកំពុងរស់នៅហើយនឹងជាមិនផុតនៅពេលដែលបងប្អូនចាប់ដើមរៀនចប់ហើយចេញទៅប្រឡូកនៅក្នុងវិស័យការងារឬក៏បង្កើតអាជីវកម្មខ្លួនឯងអញ្ចឹងទេបងប្អូនត្រូវចាំថាអ្វីដែលបងប្អូនគិតថាតែងតែចង់បង្កើតឬក៏ចង់ផលិតឡើងដើម្បីធ្វើឡើងដើម្បីជួយដោះស្រាយបញ្ហាណាមួយឬក៏ធ្វើឲ្យសហគមន៍ឬក៏សង្គមជាតិផ្សារឡើងគឺសិតតែអាចប្រើបច្ចេកវិទ្យាបានទាំងអស់ហើយបច្ចេកវិទ្យានឹងទៀតសោតបើយើងអត់មានប័ណ្ណពិសោធន៍គឺមិនតែងគឺមិនតម្រូវឲ្យបងមានប័ណ្ណពិសោធន៍ទេយើងអាចចាប់ដើមពីចំណុច1 2 3បានដូចគ្នាអញ្ចឹងគឺបងអាចចាប់ដើមពីណាក៏បានគឺអត់ដាច់ហួសពេលទេហើយក៏មិនចាំបាច់ទាល់តែយើងជាសិស្សប្រកែជាអីតាមតារៀនណាហើយតែយើងមានចំណងចំណោចិត្តហើយយើងគិតថាយើងចង់ប្រើប្រាស់អលទ្ធភាពគឺយើងអាចសັບដើមស្រាវជ្រាវហើយស្រាវជ្រាវហើយនឹងស្វែងយល់បន្ថែមបានចាចាអញ្ចឹងបើនិយាយពីឪពុកម្ដាយចំពោះកូនកូនរបស់ពួកគាត់គឺកូនកូនតែលូតលាស់ធំហើយគឺធំហើយมันអាចបកត្រឡប់ទៅក្រោយទៅអញ្ចឹងកុមារភាពរបស់គាត់ក៏មានកំណត់ដែរចាអញ្ចឹងចំណាយពេលវេលាជាមួយនឹងកូនកូនរបស់ពួកគាត់ឲ្យបានច្រើនចាជាជាងដែលយើងទុកគាត់ចោលហើយតម្រង់គាត់តាមរយៈកន្លែងដែលអាចផ្ដល់នៅចំណេះដឹងពិតប្រាកដហើយអាចគាត់ដើរក្នុងផ្លូវត្រូវមួយល្អដែរចាទស្សនិកជនកម្មវិធីយើងគឺនិយាយពីបច្ចេកវិទ្យា Digital ចាមិនមែននីតិកុមារទេប៉ុន្តែយើងបាននិយាយអំពីរឿងរបស់កុមារដែលជាទំពាំងស្នងឫស្សីដែលជាភាសាសាមញ្ញដែលយើងលើកឡើងថាជាក្រដាសសដែលដាក់អ្វីទៅបញ្ចូលអ្វីទៅគឺគាត់ឆាប់ទទួលយកនៅចំណេះទាំងអស់នោះឬក៏រឿងរ៉ាវទាំងអស់នោះដែរចាសសូមបញ្ជាក់ទៅលោកអ្នកនាងថានៅពេលនេះគឺជាកិច្ចសម្ភាសន៍ចាររវាងនាងខ្ញុំជាមួយនឹងលោកពីដាលីដាដែលជានាយកប្រតិបត្តិរបស់ Think for Kids Academy ហើយការជជែកគ្នាយើងសូមបញ្ចប់ត្រឹមនឹងដែរហើយអរគុណសម្រាប់ការអញ្ជើញចូលរួមរបស់លោកលីដាចាដែលបានបញ្ជាក់ជូនដល់ទស្សនិកជនអំពីបទពិសោធន៍ក៏ដូចជាអំពីកុមារដែលជាចំណុចគន្លឹះក្នុងការចាប់ផ្ដើមរបស់ពួកគាត់នៅក្នុងបច្ចេកវិទ្យា Digital នេះដែរចាអរគុណសម្រាប់ការតាមដានទស្សនារបស់លោកអ្នកនៅក្នុងសប្តាហ៍នេះនាងខ្ញុំសុជិញរួមជាមួយនឹងលោកលីដាសូមអរគុណនិងសូមជម្រាបលា